តើអូនមុននឹងចេញពីណាមក ខ្ញុំមែនមក ហ្នឹងហើយ ខ្ញុំមកពីតាពាំងចាញ មកពីតាពាំងចាញ ប្រហែលម៉ូតូ ខ្ញុំមកម៉ូតូហ្នឹង មកម៉ូតូ បាទ ម៉ូតូជិះគ្នា3នាក់ បាទគ្នា3នាក់ គ្នា3នាក់ហើយពួកដែលធាក់អូនឯងហ្នឹង វាយអូនឯងហ្នឹងប្រហែលម៉ូតូ ច្រើនណាស់បង ប្រហែលជា7 8ម៉ូតូ ប្រហែលជា7 8ម៉ូតូណា មានអីខ្លះអូន វាអត់មានអីបង តែវាមកដល់ វាជិះមកដល់ចិត្តខ្ញុំ វាអន្ទឹមខ្ញុំហ្នឹង ខ្ញុំអត់ដឹងទេ ទៅទៅវាធាក់ដៃម៉ូតូខ្ញុំបដួលហ្មង ធាក់ដៃម៉ូតូបដួល បាទ វាធាក់បដួលឲ្យបោកយកឲ្យពេលខ្ញុំដួលឲ្យគ្នាខ្ញុំមួយនេះវាស្រែកគ្នាខ្ញុំ វាស្រែកជាក់ចោលចោល ទៅពេលទៅវាបកវិញថាថាឯស្រែកថាណាគេចោល ហើយវាវាយម៉ូតូខ្ញុំបន្ថែមទៀត វាយម៉ូតូបន្ថែម យកឲ្យវាយ វាមិនដឹងយកមួកដឹងអីហ្នឹងឯង មួកឡើងខ្ទេចអស់ហើយ មួកបាទដេញវាយគ្នា បាទ មុខកោបមុខអី បាទ ខ្ទេចខ្ទីអស់ហើយ បែកទាំងមុខបែកទាំងអីតិចនេះ អឺបងប្រុស3នាក់បានរងរបួសហើយ ចំណែកឯបពួកជនសង្ស័យបាទមួយក្រុម7ទៅ8ម៉ូតូ ខ្ញុំរត់បាត់ ខ្ញុំរត់ទៅនោះ អឺ ខ្ញុំរត់ទៅបាត់ហើយ ហើយវាជិះម៉ូតូឡើងទៅខាងណា បាទ វាជិះទៅនោះវិញពូ អញ្ចឹង អឺហើយអូនឯងមក3នាក់ហ្នឹងហី បាទ មក3នាក់មក ហើយអត់មានដែរមានទម្លាស់ ហើយមានចំនួនឲ្យគ្នាទេ អត់ទេ មិនដែរស្គាល់វា ខ្ញុំអត់ដែរស្គាល់វា ប្រហែលជា6 7ម៉ូតូ បាទ 7 8ម៉ូតូ 7 8ម៉ូតូ បាទ ច្រើនណាស់ បានដេញវាយបងប្រុសដួលម៉ូតូហើយ ខាងរងគ្រោះបាទស្រែកថាចោលចោល បកមកក្រោយវិញបាទ វាយកំតិចម៉ូតូបណ្ដាឲ្យរងការខូចខាត។ ឥឡូវនេះគឺសមត្ថកិច្ចខណ្ឌកវលបាទយកទៅហើយ ហើយយើងចាំមើលនៅ យើងយើងមានមើលថាក្នុងខ្លួនវាមានអីខ្លះហ៎ អត់មានទេបង និយាយរួមពួកវាដៃទៅទេហ្មង តែវាអាងវាគ្នាវាច្រើន គ្នាវាច្រើនហ្នឹងបាទ អត់ដែរចេញពីហ្នឹងមក ចេញមកពីធ្វើអីគេ ខ្ញុំចេញមកហ្នឹង ខ្ញុំចេញមកពីផ្ទះ ខ្ញុំមកចេញមកធ្វើការហ្នឹងណា ហើយមកម៉ូតូមួយគ្រឿងអាសងហ្នឹងជិះគ្នា3នាក់ បាទ ខ្ញុំមក3នាក់ ហើយខ្ញុំជិះហ្នឹងខ្ញុំអត់មានគោលម្ដងអីទេ ខ្ញុំជិះធម្មតា ហើយខ្ញុំភ្លេចខ្លួន ខ្ញុំអត់ដឹងទេ ទៅពេលទៅខ្ញុំឃើញពួកវាជិះមកតាមខ្ញុំហ្នឹង ហើយវាធាក់ខ្ញុំយកមក និយាយអីច្រើននេះ វាធាក់ខ្ញុំយកមក ហើយស្រែកថាចោលចោល វាបកមកវិញ ហ្នឹងហើយ អានេះវាស្រែកវាចោលចោលចោល វាបកវិញ សួរចោលអាណាគេចោល ហើយជេរហើយស្រែកថាណាគេចោល ហើយវាវាយម៉ូតូពួកខ្ញុំបន្ថែមទៀត អូ វាយម៉ូតូ ថែម រត់ដល់នោះ ខ្ញុំរត់ដល់ក្នុងទឹក ខ្ញុំរត់ធ្លាក់ទឹកធ្លាក់អី ធ្វើការអីគេរងថ្ងៃអូនទាំង3នាក់ ខ្ញុំខាងនេះបង ខាងឌីក ខាងឌីក ហើយមកមកធាក់ហ្នឹងធាក់ដួលហើយណា ខ្ញុំដួលតាំងមុខអូន ដួលតាំងពីមុខមក ដល់មុខឆ្ងាយ ហើយត្រូវតាណាខ្លះហ្នឹង ខ្ញុំត្រូវដៃទៅនេះ ក្លិតដៃក្លិតជើងអស់ហើយ ហើយម៉ូតូខ្ទេចអស់ហើយ ម៉ូតូ ម៉ូតូខ្ញុំវាចកខ្ទេចអស់ហើយ រងថ្ងៃស្នាក់នៅម្ដុំណា ខ្ញុំនៅតាពាំងចាញ នៅខាងតាពាំងចាញ បាទ ហើយគូបំឡងទៅដល់ណាអូន ខ្ញុំគោបំឡងខ្ញុំខ្ញុំទៅច័ន្ទសវណ្ណបង ច័ន្ទសវណ្ណណា ច័ន្ទសវណ្ណនេះណាវិញអូន នៅមុខបន្តិចហ្នឹង អូ ទៅមុខបន្តិចហ្នឹង នៅម្ដុំអូដាំហ្នឹង បាទបាទ ជិតដល់ហើយ ហើយលេង7 8ម៉ូតូមកធាក់អូនឯងបដួល អត់មានឆ្លោះផ្កាយគ្នាអីតាមផ្លូវពីណាមកទេ និយាយរួមខ្ញុំខ្ញុំជិះបុកទូមកពួកវាដែរ ខ្ញុំជិះពួកវាជិះទៅនោះទេ ជិះទៅនោះ ស្រាប់តែពួកវាឃើញខ្ញុំ វាបកម៉ូតូមកវា អូ ដំបងឡើយនេះប្រឆាះគ្នាទេ ហ្នឹងហើយ មុនដំបងវាទៅត្រង់ហើយ ខ្ញុំមកនេះទេ ទៅពេលមកនេះខ្ញុំក៏អត់ដឹងដែរ ពួកវាដេញខ្ញុំ ឃើញភ្លើង ខ្ញុំឃើញភ្លើង មានចាប់អារម្មណ៍ណា ទៅពេលមកដល់ចិត្តពួកវាធាក់ហ្មង ពួកវាធាក់បដួលបាត់ហើយហ្នឹង ហើយនៅធ្វើការជាមួយគ្នាទាំង3នាក់ហ្នឹងអូន បាទ ឥឡូវម៉ូតូអឺត្រៀមសងបានឡើងខ្ទេចអស់ហើយ ឥឡូវគឺខាងបងបងសមត្ថកិច្ចបាទបានមកដល់ហើយ នៅក្នុងទឹកដីសកាត់ ទឹកដីសកាត់កបោបាទ ខាងកបោបាទ នេះម៉ូតូឡើងខ្ទេចអស់ហើយ ម៉ូតូករណីក្រុមក្មេងទំនើងបាទ7 8ម៉ូតូបាទដេញអឺធាក់បាទ ហើយវាយកំតិចម៉ូតូបណ្ដាលឲ្យប្អូនប្រុស3នាក់បាទរងរបួសផងដែរ ហើយប្អូនប្រុសចេញពីតាពាំងចាញ់ គួរបំណងថាមកអូដឹមបាទ ឡពេលហើយលេចមុខបាទ ពួកជនសង្ស័យបាទមួយក្រុម7 8ម៉ូតូបានធ្វើសកម្មភាពធាក់បដួល ហើយចុះមកវាយកំតិចម៉ូតូបណ្ដាលឲ្យរងការខូចខាតនៅតាមរយផ្លូវបេតុងបាទ ក្នុងទឹកដីអឺសង្កាត់កំបូលបាទ ខណ្ឌកំបូល រាជធានីភ្នំពេញបាទ ព្រំប្រទល់ជាមួយខាងតាពាំងកសាំងបាទ ម៉ូតូឡើងខ្ទេចអស់ហើយ ម៉ូតូត្រៀមសង់បាទ ឥឡូវគឺខាងសមត្ថកិច្ចអឺខាងតាពាំងកសាំងបាទ រងចាំខាងខាងសមត្ថកិច្ចខាងសង្កាត់កបោបាទ ខណ្ឌកបោលបាទ ចុះមកមែន មានមកមានមកមុនមកក្រោយហ៎ ហើយមិនព្រមចាំមកទាំងអស់គ្នា ខ្ញុំបញ្ញាប់គេហៅបញ្ញាប់ដែរ អញ្ចឹង ចេញមកមុនទៅមកតាមក្រោយមក3នាក់ហ្នឹងគេវាយយើងដល់ អឺ នេះញ៉ាំទេ មកឥឡូវគឺខាងបងបងសមត្ថកិច្ចមកដល់ហើយបាទអតោឡើងបាទម៉ូតូវិចកបាត់ហើយនេះវាយកបាំងវាយអីអស់ហើយ។